ចាសួស្តីបងប្អូនចាំបងប្អូនថ្ងៃនេះឆ្លៀតពេលដើរហាត់ប្រាណចាហាត់ប្រាណបានយូរថ្ងៃដែរហើយប៉ុន្តែថ្ងៃនេះមកដើរផ្លូវនេះវិញស្ងាត់ជាងបងប្អូនទៅអឺដើរនៅសួនមនុស្សច្រើនពេកហើយណាមួយដើរហាត់ប្រាណឃើញសិតតអ្នកលក់អីវ៉ាន់ ដល់អញ្ចឹងទៅយើងហាត់ប្រាណអឺយើងចេះតែនឹកឃើញឃ្លានអញ្ចឹងណាបងប្អូនយើងហាត់ប្រាណអត់ន័យទេអត់អីទេបង ចាអ្នកស្គាល់គ្នាបងអូនអឺនេះហាត់ប្រាណនេះនៅផ្លូវជាប់វត្តណាចានៅផ្លូវជាប់វត្តហើយអត់មានហាត់ប្រាណទេនៅនេះតែមានមានបងប្អូនក៏ដើរពេលព្រឹកចាំបងប្អូនឆ្លៀតហាត់ប្រាណអត់កើតទេបងប្អូនអើយដើរតិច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 ទៅក៏បានយើងបញ្ចេញអឺញើសបានខ្លះអញ្ចឹងណាចាបងប្អូនខ្លះគាត់ហូបជាហូបអីច្រើនហើយក៏អត់បានហាត់ប្រាណអញ្ចឹងយូរយូរទៅធ្វើឲ្យខូចសុខភាពខូចតម្រងនោមបើប្រុសប្រុសឥឡូវ អឺប្រឈមមុខនឹងការខូចតម្រងនោមច្រើនចាទៅពេទ្យគឺឃើញសង្កថាអត់កន្លែងអង្គុយអត់កន្លែងសម្រាកបងប្អូនចាដូចខ្ញុំខ្ញុំទៅពេទ្យជាងរាល់ខែដោយសារអឺខ្ញុំកើតជំងឺមានជំងឺប្រចាំកាយហើយគ្រូពេទ្យគាត់ណែនាំឲ្យយើងអាសាហាត់ប្រាណឲ្យបានច្រើនមិនបាច់ធ្វើអីធ្ងន់ទេបើយើងគិតថាខ្ញុំធ្វើការងាររាល់ថ្ងៃ ក៏ដូចហាត់ប្រាណដែរធ្វើការងារលើកដាក់លើកដាក់ក៏ចេញញើសដែរចាអត់ដូចគ្នាទេបងប្អូនអឺការធ្វើការងារហើយនិងការហាត់ប្រាណគឺវាខុសគ្នាការធ្វើការងារវាផ្សេងលក្ខណៈយើងធ្វើការតែការហាត់ប្រាណដូចជាការដើរការហែលទឹកការជិះកង់អានឹងគេហៅថាការហាត់ប្រាណដើម្បីឲ្យប្រព័ន្ធរាងកាយរបស់យើងហ្នឹងវាសកម្មគ្រប់ផ្នែកអញ្ចឹងបងប្អូនចាហ្នឹងហើយអញ្ចឹងលើកទឹកចិត្តបងប្អូនឲ្យបងប្អូនអឺឧស្សាហ៍ហាត់ប្រាណបងបានធ្វើអីច្រើនទេត្រឹមតែដើរទៅមកទៅមកទៅឲ្យបានចាដើរឲ្យបានត្រឹមតាកន្លះម៉ោងឬក៏យ៉ាងយូរ1ម៉ោងទៅក៏ឲ្យឲ្យនិយាយទៅឲ្យតែបានចេញញើសបងប្អូនបានចេញញើសចាក៏អាចជួយយើងបានមួយផ្នែកដែរជួយដល់សុខភាពយើងណាបងប្អូនណាចាអរគុណ។